តោះនេះសួរបងប្អូននេះមកបងប្អូនលោកទីដែរបងប្អូនណាប្រញាប់ដោទីតាំងនេះដល់ថ្ងៃដោទីតាំងហើយហើយឥឡូវនេះជ្រុកនៅពេញត្រង់ឡាយបាទហើយមីនេះគ្រប់ខែហើយបងប្អូនបងប្អូនទិញទៅគឺដល់អាចិនអញនេះគ្រប់ខែហើយនេះចាប់ដើមធ្លាក់ដោះហើយបាទឃើញទេបងប្អូនគឺគ្រប់នឹងខែចុងខែ7នេះឯងបាទខែ7នេះយើងនឹងឯងបាទមើលទៅបងប្អូននេះស្រឡាញ់គួរស្រឡាញ់ដល់ហើយបាទវាអត់អីទេបាទនៅចេះ slow តែពមានកូនឲ្យកាចបងប្អូនមានកូនឲ្យគាត់កាចបន្តិចបាទពួកនេះគឺការពារកូនបាទនេះក៏ចិត្តគ្រប់ដែរគ្រប់ខែចុងខែនឹងដូចគ្នាប៉ុន្តែអាចឈានដល់ដើមខែ8បាទលើគ្នាខុសគ្នាតែ5ថ្ងៃទេបងប្អូនខុសគ្នា5ថ្ងៃគឺទៅអាច10ថ្ងៃបាទនេះឡើងដោះដូចគ្នានេះបាទដោះគាត់ក៏ឡើងដែរបាទដោះមីនេះឡើងដែរបាទនេះធម្មតាទេបងប្អូនណាចិត្តគ្រប់ខែហើយបងប្អូនទៅទិញទៅចំណាញ់ហើយបាទហើយនេះបាបាទបានេះជ្រុះជ្រុះរោមមកហើយនេះរោមលើនេះជ្រុះអស់ហើយវាជ្រុះរោមបងប្អូនវាជ្រុះរោមកាវិតវាជ្រុះរោមខ្លួនវាលេងណាវាជ្រុះរោមតែដល់ពាក់ដឹងថាផ្លឹបដឹងថាកូនហើយបងប្អូនបាទហើយនេះនេះបងប្អូនណានេះបីនេះចាប់ដើមកវ៉ែលកវ៉ែលឈ្មោះហើយនេះបីនេះបងប្អូនគឺយកទៅគឺទាំងតែចំណេញតែម្ដងបងប្អូនអានោះក៏បានកូននេះគេចាប់ដើមផើមទៀតបាទមែនមិនមែនចាប់ដើមផើមនេះវាចាប់ដើមរើឈ្មោះបាទចិត្តរើឈ្មោះហើយបាទខែក្រោយហ្នឹងរើឈ្មោះហើយនោះមានខ្លះក៏ហោមគូតហើយបាទឡើងគូតហើយខ្លះហើងគូតហើយកំមុំគេពេញកំមុំគេហើយខ្លះណាបងប្អូនណាបងប្អូនត្រូវការឆាតមកបាទលក់តម្លៃធូធូទេបងប្អូនតម្លៃតែ1,600ដុល្លារទេបងប្អូនបាទនឹងឲ្យមានហ្វ្រីជុចឲ្យមួយបាទហើយនឹងមានម៉ូទ័រកាត់មួយទៀតបាទកាត់ស្មៅហ្នឹងបាទម៉ូទ័រហាន់ស្មៅហ្នឹងបាទហាន់ស្មៅហាន់អំចេកបងប្អូនហ្នឹងឲ្យបងប្អូនទិញនៅគឺចំណេញហ្នឹងបាទបាទនឹងហ្វ្រីឲ្យបងប្អូនបរោះព្រោះខ្ញុំទៅនោះអត់កន្លែងទីតាំងចំទេបាទព្រោះរកកន្លែងដាក់ក៏ដាក់មិនកើតដែរបើអត់មានកន្លែងអត់មានដាក់តែម្ដងបាទបងប្អូនស្ដាយទេថាមនុស្សមើលបងប្អូននេះត្រលុកត្រលុនដល់ហើយហ្នឹងពេញគីឡូពេញរូបពេញរាងហើយហ្នឹងហើយមេនោះក៏ចាត់ការទៀតហ្នឹងហើយបងប្អូនបើមានចំណាអារម្មណ៍ឆានមកតេតើមមកបាទបងប្អូនហ្នឹងហើយហើយបងប្អូនដឹកជញ្ជូនខ្លួនឯងណាបងប្អូនបាទហ្នឹងហើយបងប្អូនខ្ញុំអត់បានចេញសេវាដឹកជញ្ជូនទៀតទេគឺខ្ញុំលក់តែតម្លៃនេះទេបងប្អូនណាបងប្អូនមើលណានេះក្ហមគូតឡើងតិចៗហើយបងប្អូនឡើងការឈូសតិចៗហើយបាទចិត្តដល់ថ្ងៃតែ10 20ថ្ងៃទៀតគឺដល់ថ្ងៃគាត់ហើយ10ថ្ងៃទៀតជាងនេះហ្នឹងបាទ10ថ្ងៃទៀតហ្នឹងដល់ថ្ងៃគាត់ហើយបងប្អូនបងប្អូនត្រូវការឆាតមកបាទបាទពួកខ្ញុំលក់ប្រញាប់ដែរបងប្អូនបាទបើបងប្អូនមិនប្រញាប់មកឡូវទេតែកើតកូនហើយខ្ញុំអត់តន់លក់វិញទេខ្ញុំលក់តែមេទេកូនខ្ញុំទុកហើយចំណេញកូនខ្ញុំហើយបាទកូនតែចាំបានតែមួយខែគឺលក់បាន25,000ហើយបាទអត់មានខាតទេបងប្អូនយកតើដឹងនឹងចំណេញនឹងបងប្អូនបាទបាទអរគុណបងប្អូនមានតែប៉ុណ្ណឹងទេបាទចង់បានឆាតមកលឿនបាទតែមកលឿនក៏បានដែរបងប្អូនលេខទូរស័ព្ទនឹងស្រាប់